ដល់នេះខ្ញុំសូមធ្វើការបង្ហាញអំពីព័ត៌មានថ្មីថ្មីព្រោះមួយរយៈពេលចុងក្រោយហ្នឹងឃើញ EA គឺមានការអាប់ដេតច្រើនបាទអឺបើសិនជាយើងមើលនេះអា trailer video ខាងក្រោម trailer video ខាងមុខនេះក៏មានការអាប់ដេតដែរកាលមុនគឺមាន MC presenter 2នាក់ឥឡូវគឺឡើងដល់3នាក់បាទហើយនៅក្នុងនេះគឺបង្ហាញអំពីលេខ registration មានន័យថាលេខចុះបញ្ជី trademark ហ្នឹងបតង់នៅសហរដ្ឋអាមេរិកផងដែរបាទលេខអានេះណាអញ្ចឹងតាក់ទងមួយ trailer ហ្នឹងគឺបងប្អូនអាចមើលបានណាតាក់ទងជាមួយនឹង benefit របស់ Henry Asia មួយទៀតសម្រាប់ member ថ្មីណាសម្រាប់ member ថ្មីអ្វីដែលយើងឃើញគឺនៅកន្លែងនេះកន្លែងនេះពីមុនមកគឺអត់ទាន់មានទេប៉ុន្តែទៅរយៈពេលឥឡូវហ្នឹងគឺមានតើណាបើសិននៅក្នុងករណីយើងចុះឈ្មោះបាទរាល់ member ទាំងអស់ដែលរាល់ member ទាំងអស់ដែលអឺចុះឈ្មោះបង្កើតគណនីជាមួយនឹង Enrich Asia គឺត្រូវធីកនៅក្នុងប្រអប់នេះមានន័យថា I'm not robot មានន័យថានេះគេការពារក្នុងករណីអឺអ្នកដែលបង្កើត fake account ឬមួយក៏អីចឹងអញ្ចឹងនៅពេលណាដែលយើង click លើហ្នឹងគឺវាទាមទារឲ្យយើង verify verify វាជាភាសាអង់គ្លេសអាហ្នឹងតើយើងស្វែងយល់ឲ្យ verify វាត្រូវណាបើមិនក្នុងករណីយើងអត់អាចអានភាសាអង់គ្លេសបានទេវាជាឧបសគ្គដែរវាធ្វើឲ្យការចុះឈ្មោះនោះវាមានការយឺតយ៉ាវ storefront នេះ storefront ហ្នឹងគឺមានន័យថាខាងមុខហាងអញ្ចឹងយើងអាចមើលបានតើខាងណាខាងមុខហាងអញ្ចឹងឧទាហរណ៍ដូចជារូបនេះរូបនេះហើយគឺសិតតែជាខាងមុខហាងហើយបាទរូបនេះជាដើមអានេះគឺសិតតែជាខាងមុខហាងហើយអញ្ចឹងយើងមើលរូបភាពណាដែលវាចេញមកខាងមុខហាងគឺយើងធីកវាទៅតើណាបាទយើងធីកទៅបាទរូបខ្លះវាអត់ច្បាស់ទេវាគាត់ថាជាសមោលទេអញ្ចឹងណាបាទ store front មានន័យថាខាងមុខហាងវាចេញមកណាអូខេជាទូទៅ process ហ្នឹងគឺ website ធំធំគឺតែងតែមានទាំងអស់ហ្នឹងណា store front ខាងមុខហាងជួនកាលយើងមើលទៅរៀងព្រិលព្រិលយើងមើលឃើញហើយបើសិនតែយើង verify ហើយយើង click verify មកបើសិនវាចេញអញ្ចេះមានន័យថាយើង verify ដំបូងហ្នឹងគឺអត់ត្រូវទេអញ្ចឹងវាចេញមកលើកទី2 street sign មានន័យថាសញ្ញាបង្ហាញផ្លូវអញ្ចឹងខ្ញុំធីកវាមកអាសញ្ញាបង្ហាញផ្លូវនេះងាយស្រួលបាទអានេះដូចគ្នាដែរសញ្ញាបង្ហាញផ្លូវអញ្ចឹងសញ្ញាបង្ហាញផ្លូវវាមានទាំងនេះអានេះក៏សញ្ញាបង្ហាញផ្លូវដែរអាពួកអត់នេះអត់ទេណាបើសិនយើងធីកអានេះគឺវាអត់ទៅទេអានេះពាក់ព័ន្ធជាមួយនឹង street sign សញ្ញាបង្ហាញផ្លូវដែរអឺសំទោសខ្ញុំខ្ជិលភាសាទៀតអូខេ next verify អូចាញ់មកទៀតច្រើនណាបាទខ្ញុំចុចទៀតចុចឃើញសអខ្លះយើងអត់ដឹងវាសអចិនបាទនេះដូចគ្នាដែរឃើញសញ្ញាបង្ហាញផ្លូវអូខេអានេះដូចគ្នាដែរនេះវាចេញចឹងរហូតអញ្ចឹង next verify សញ្ញាបង្ហាញផ្លូវ verify បាទសញ្ញាបង្ហាញផ្លូវទៀតបញ្ញាចេញនេះចេញដូចជារូបភាពទៅវិញបាទប្រហែលជាសញ្ញាបង្ហាញផ្លូវដែររូបភាពចុចបន្តទៀតទៅបាទនេះចេញមកទៀតហើយនិយាយទៀមទាអញ្ចឹងអញ្ចឹងការចុះឈ្មោះគឺគេធ្វើអញ្ចឹងគឺដើម្បីទប់ស្កាត់ការចុះឈ្មោះការបង្កើតគណនីខ្លែងខ្លាយណាអូខេរូបឡានម្ដងវ៉ាវបាទរូបឡានរូបឡានដែររូបឡានដែរបាទនេះឲ្យតែចេញយើងចេញខានេះគឺពាក់ព័ន្ធមួយរូបឡានហ្នឹងណាបាទយើង verify ចឹងមក
បាទដូចជាអស់ហើយនឹងម៉ូតូទេអស់ឡានហើយបើសិនជាអស់យើងអាចចុច verify បានណាបាទយើង verify តលតែវា load អាសញ្ញា tick នេះ am not robot អាហ្នឹងទើបយើងអាច register បង្កើតគណនីបានអញ្ចឹងណាអាហ្នឹងចំណុចទី1ចំណុចទី2ពេលណាដែលយើងបង្កើតគណនីហើយវាចេញមកយ៉ាគណនីថ្មីណាអានេះខ្ញុំសូមបង្ហាញពីគណនីថ្មីមួយដែលខ្ញុំបង្កើតសាកល្បងមិញណាវាចេញមកអញ្ចឹងវាចេញមកអញ្ចឹងព័ត៌មានអីក៏អត់មានដែរយើងមើលទៅយើងអត់ឃើញព័ត៌មានទេវាមានតែអញ្ចឹងតើណាអញ្ចឹងយើងអត់អាចធ្វើអីកើតទេយើងអាចប្រើយើងអាចអីទេហៅឧទាហរណ៍ថាយើងហាយហេឡូមួយចុះតើវាទៅតែអត់អញ្ចឹងណាឧទាហរណ៍អញ្ចឹងតើវាទៅអត់ពេលដែលយើងคลิกទៅវាអត់ទៅទេធ្វើអីក៏អត់បានដែរអញ្ចឹងណាប៉ុន្តែវាទាមទារប្រាប់នេះវាមានអសរកំហប់នេះ please check your email to verify your account first okay not receive email verification click here to resend មានន័យថានៅពេលណាដែលយើង register ដំបូងហ្នឹងគឺ Enrich Asia នឹងផ្ញើ email មួយទៅយើងដើម្បីឲ្យយើង verify ទៀងទាត់ email គេធ្វើអញ្ចឹងគឺគេរឹតបន្តឹងបញ្ហាសុវត្ថិភាពកុំឲ្យអ្នកដែលបង្កើតគណនីខ្លាំងៗនឹងច្រើនពេកអញ្ចឹងណាអញ្ចឹងយើងឆែក email របស់យើងទៅយើងឃើញហ្នឹងអ email បាទ Enrich Asia welcome to Enrich Asia បន្ទាប់មកវាមាននេះវាមាន email របស់ក្រុមហ៊ុនថាវាចេញអសរពណ៌ក្រហមនេះបាទវាចេញអសរពណ៌ក្រហមណានេះអានេះបើយើង click យក show image show photo បាទវាចេញពេញអញ្ចឹងណាវាចេញមក username បាទ login detail username password បាទ password ខ្ញុំដាក់ហើយវាដាក់មកថា verify your Enrich Asia account click here នេះអញ្ចឹងណាអានោះវាឲ្យយើង verify នេះបាទអញ្ចឹងកិច្ចការបន្ទាប់ដើម្បីឲ្យយើងអាចចូលទៅ access អាចប្រើ account របស់យើងបានគណនីរបស់យើងបានទាមទារឲ្យយើង verify ការ verify គឺអត់ពិបាកទេគ្រាន់តែចុចលើនេះដល់ពេលដែលចុចទៅគឺវា automatic បាទគឺវា automatic verify នេះមានន័យថា account របស់យើង verify ហើយនេះអញ្ចឹងពេលណាដែលយើង verify ហើយវាចេញមកផ្សេងវា pop up ផ្ទាំងមកផ្សេងបាទហើយវាមានព័ត៌មានច្រើនឲ្យយើងមើលបាទអានេះគឺជា process បាទតកតងជាមួយនឹងការ update ថ្មីថ្មីរបស់ Enrich Asia អញ្ចឹងណាអូខេអញ្ចឹងតកតងមួយកន្លែងនេះគឺវាមានដែរនេះវាមានប្រាប់ដែរណា all new member need to verify email address in order to access into the website the verification was sent automatically after first registration ណាគឺគេបែរប្រាប់ប្រាប់ដែរសម្រាប់ member ថ្មីថ្មីគឺត្រូវតែ verify email ដើម្បីប្រើប្រាស់ website ណានេះណាអញ្ចឹងយើងអាចសាកល្បងផុសទៅយើងអាចផុសបានណាថតអញ្ចឹងណាបាទយើងផុសទៅវាទៅហើយបាទឃើញណាឃើញផុសទៅហ្នឹងបាទមិញគឺយើងផុសទៅគឺអត់ទៅទេណាវាខុសគ្នាអញ្ចឹងអ្វីដែលយើងផុសវាលោតនៅលើនេះណាអញ្ចឹងអានេះគឺជាការអាប់ដេតពាក់ព័ន្ធជាមួយនឹងការបង្កើតគណនីថ្មីជាមួយនឹង Enrich Asia អូខេហើយអានេះវាមានអ្នក add មកភ្លាមភ្លាមណាយើងឃើញអ្នកដែល add អញ្ចឹងយើងអាច add friend ពួកគាត់បាននេះណាបាទអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយដើម្បីខ្ញុំបន្តវីដេអូថ្មី
បន្តវីដេអូថ្មីពាក់ព័ន្ធជាមួយនឹងថាអ្នកខ្លះគាត់អាប់ក្រេតទៅជា Premium Member ហើយប៉ុន្តែគាត់អត់ដឹងថាចាប់ដើមបែបម៉េចអញ្ចឹងខ្ញុំនឹងបន្តវីដេអូថ្មីនិយាយពីការចាប់ដើមនៅពេលដែលយើងអាប់ក្រេតទៅជា Premium Member ហើយណាអូខេអរគុណច្រើនហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតណា